បងជួយស្រាចូលក្រុមម្នាក់មួយម្នាក់មួយណាបងដើម្បីជួយចង់ដឹងពួកព័ត៌មានឲ្យពួកហាងពួកខ្ញុំបញ្ជូនដល់ជូនក្នុងថ្ងៃនេះបងតើបងអ្នកដែលបានមើលទាំងអស់ជួយស្រាចូលក្រុមម្នាក់មួយម្នាក់មួយណាបងដើម្បីពួកខ្ញុំដើម្បីចែករំលែកព័ត៌មានទាំងអស់នេះថ្ងៃនេះតើហាងយើងប្រម៉ូសិនអ្វីខ្លះចឹងណាបងបងមកដែលមានចំណងពាក់ព័ន្ធនឹងម៉ូតូដែលមានក្នុងខាប់សិនខាងលើអាចខមមិនសួរបានបងចង់ដឹងពីព័ត៌មានអីបងចង់មើលពីម៉ូតូអីពួកខ្ញុំអាចៀបចំជូនមកបានតើបងជួយស្រាចូលក្រុមម្នាក់មួយម្នាក់មួយណាបងបងចាក់A400cc ខ្ញុំអត់មានផងបងហើយបងបញ្ញាចំពោះឌូបេឯកខ្ញុំអត់មានខ្ញុំមាន1200បងមាន1200ហាងនៅម្ដុំត្រឡោកបែកបងផ្លូវចុះមកខាងផ្សារដីហុយបងម៉ូតូយើងមានច្រើនបន្តិចទៀតខ្ញុំយកទៅឲ្យមកឲ្យដល់មកដើម្បីបងមើលណាបងតើបងជួយแชร์ម្នាក់មួយម្នាក់មួយបន្តិចទៀតខ្ញុំទៅបង្ហាញម៉ូតូទាំងអស់គ្នាបងយើងមានអឹមស្លាយើងមាន SL យើងមាន CB400SS យើងមាន CB750 មានឌូបមានស្កុប2មានឃ្លីកមាន LEDតើបងជួយស្រាចូលក្រុមម្នាក់មួយម្នាក់មួយមកបងសិតបងមានដូចអែពីអាហារអត់បងខ្ញុំអត់មានដូចអែបងតើបងជួយស្រាចូលក្រុមម្នាក់មួយម្នាក់មួយណាបង Pro KX ខ្ញុំអត់មានអំតេផងបងខ្ញុំមានតែអំស្លាស់បងអំស្លាស់
ាថានិនមានអត់ពុនអត់បងខ្ញុំអត់មានទេបងខ្ញុំមានតែម៉ូតូមានពុនបងតើបងជួយ share ម្នាក់មួយមកខ្ញុំទៅមើលខ្ញុំទៅបង្ហាញម៉ូតូឥឡូវទេបងក្មេងតូចរបស់អូនតម្លៃប៉ុន្មានបងមួយទឹកអមបងចង់សួរពីអមស្លាស់មែនបងបងចូចPSX 2018ខ្ញុំអត់មានទេបងរតនា FCO Exactor 017 ក៏ខ្ញុំអត់មានដែរ click 018មានទេបងខ្ញុំមានតែ click 017 plus បងបងស្នាតូចបងរំលោះអាចតាក់ទងលេខទូរស័ព្ទទាំង4ខ្សែខាងលើបានបង click 018ខ្ញុំអត់មានទេបងខ្ញុំមានតែ17 plus បង17 plusពីសាច់018ខ្ញុំអត់មានទេបងបងវណ្ណៈយើងមានម៉ូតូបើស្កូពី018យើងមានឃ្លិក017យើងមានស្កូពីសេរីទៀតយើងមានបងបើបងណាមានចាប់ចំណាប់អារម្មណ៍លើអឹមស្លាស់អីយើងមានច្រើនមែនតើបងអឹមស្លាស់យើងមានច្រើនបង SL 03ក៏យើងមានដែរតែបញ្ចូលថ្មីបង SL CB 400 SS ក៏យើងមានដែរបង CB 400 SSSL SLCP ហ្នឹងតម្លៃ1400បងម៉ូតូស្អាតបង SL តម្លៃវា1400បងម៉ូតូស្អាតបងចាំចូលទេនេះមិញហុចលីណាបងហុចលីណា Exciter យើងអត់មានទេបងរតនា FCO អត់មានទេបង Exciter បងបង VO SK បងSL បងឃើញនៅបង SL តម្លៃ1400បងបងបងណាមានចំណាប់អារម្មណ៍លើអមស្លាស់អាចខមមិនសួរបានបងអមស្លាស់ហ្នឹងចុះតម្លៃមួយគ្រឿង100មួយគ្រឿង100ជូនបងភ្លាមៗហ្មងបងពិសិដ្ឋសុនបងឃ្លិក017ហ្នឹងក្រដាស់ពុនម៉ូតូថៃបងតម្លៃវា1950បងចុះជូនបង100ថ្ងៃហ្នឹងសល់តែ1850ទេបងថ្ងៃហ្នឹងបងរតនា FCO អមស្លាស់យើងសិតតែមានពុនទាំងអស់បងអមស្លាស់មានពុនទាំងអស់បងស្រីឧត្តមសួស្ដីបងហុចលីណាម៉ូតូកាហ្វេយើងមានបងតែតោតាបងកំងឥឡូវយើងរៀបអត់តន់ទេបងម៉ូតូកាហ្វេយើងមានតោតាបងកំងណាបងស្នាតូចកាហ្វេជាប់ SL ហ្នឹងតម្លៃប៉ុន្មានបងកាហ្វេជាប់ SL ហ្នឹង GL 400បងតម្លៃវា3000បង GL 400តម្លៃវា3000បង3000លី30លី Sambo A15019 ខ្ញុំអត់មានទេបងខ្ញុំអត់មានទេតើបងជួយ share ម្នាក់មួយណាបងថ្ងៃច័ន្ទហេងហេងបងស្រានឧត្តមខឹមហ្នឹងហើយបងអរគុណច្រើនថ្ងៃច័ន្ទហេងហេងបងយើងមានម៉ូតូច្រើនមែនទេបងខ្ញុំមើលយើងមានម៉ូតូច្រើន flat 016ឡើង019របស់ថៃក្រដាស់ពុនក៏យើងមានដែរណាបងតម្លៃវា1550បង1550ដល់បងទិញថ្ងៃនេះខ្ញុំចុះតម្លៃ50ដុល្លារជូនបងមិនសល់1500គត់ហ្នឹងហើយបងថ្ងៃច័ន្ទហេងហេងថ្ងៃច័ន្ទហេងហេងបើទិញទាំងអស់គ្នា click 018 150cc ខ្ញុំអត់មានទេបងខ្ញុំអត់មានទេ KTM ឌុបតម្លៃវា1900ថ្ងៃហ្នឹងលក់ជូនដល់1800ទេបងបងដារ៉ុងរូស
អឺ HR 400cc 2007ខ្ញុំអត់មានទេបងរតនា FCR ឆ្នាំប៉ុន្មានបងចង់បងសួរពីអីបងរតនាអូអឹមស្លាស់អឹមស្លាស់យើងមានឆ្នាំ018ណាបង018និង017បង018តម្លៃវា2900ខ្ញុំចុះសល2800ហើយ017 2650ខ្ញុំចុះសល2500បងឈឺទេបើថាជាខ្ញុំបងឈឺទេបើអ្នកជាខ្ញុំហ្នឹងនេះបង scope 018តែនេះខ្ញុំឡើងសេរីទៅ019បងតម្លៃវា19កន្លះបងមកទិញថ្ងៃនេះខ្ញុំលក់តម្លៃ19គត់ឲ្យបងមៃយុទ្ធឌុកបងឌុកតម្លៃវាថ្ងៃនេះលក់1800បង1800ម៉ូតូ014ស្អាតស្អាតបងផ្លាកលេខផុសផ្លាកលេខផុសស្អាតស្អាត David Aroma អឹមស្លាស់បងអឹមស្លាស់តម្លៃវាមាន26កន្លះដល់28កន្លះបងរដ្ឋ TD បងនេះ SL03 បងម៉ូតូខ្ចីតានីម៉ាស៊ីនតានីអីរយៈពេល3ខែឲ្យផ្លាកលេខស្អាតបងផ្លាកលេខស្អាតបងរទ្ធីឌីឃើញ SL នឹងបង SL03 បងតួខ្មៅបងតួខ្មៅហ្នឹងហីបងហើយស៊ីម៉ាំងវែងបងស៊ីម៉ាំងវែងវាខុសពីសេរីចាស់ចាស់បងឃើញនៅបងបងរទ្ធីឌីតើបងណាមានចំណារអារម្មណ៍ពាក់ព័ន្ធនឹងម៉ូតូម៉ូតូមកទឹកស្រុកខ្មែរម៉ូតូមកទឹកនាំចូលពីថៃអាចខមមិនសួរបានបងយើងមានម៉ូតូច្រើនមកយើងមានម៉ូតូច្រើនមែនតើនៅក្នុងស្តុកយើងយើងមានម៉ូតូច្រើនមែនតើបងហ្នឹងហើយបងម៉ូតូស្អាតបងម៉ូតូស្អាតខ្ញុំបញ្ឆេះឲ្យបងមើលក៏បានដែរបងនេះបងចាំបន្តិចបងយកទុកចោលដោយសារតែយើងទុកវាចោលអញ្ចឹងយកទៅឆេះទេនេះបងម៉ូតូឆេះហើយបងបងមានចំណារអារម្មណ៍អាចមកឆេកបានញោមតម្លៃហ្នឹងលក់ជូន3ដបបង SL ម៉ូតូស្អាត03អឺសូមហ្នឹង016ឡើង018បងតម្លៃវា1400បងបើបងទិញថ្ងៃនេះខ្ញុំចុះតម្លៃ100ជូនបង1300បងម៉ូតូស្អាតបងសូម016ឡើង018ណាបងតើបងបងណាដែលមានចំណាប់អារម្មណ៍ចង់ដឹងពីម៉ូតូដែលមានក្នុងហាងអាចខមមិនសួរបានបងយើងមានអឹមស្លាស់យើងមាន SL យើងមាន CB 400 SS យើងមាន CB 750យើងមាន CB R យើងមានឡេតយើងមានស្កូពីយើងមានដូកយើងមានឃ្លីកយើងមាននិយាយទៅច្រើនមែនតើបងតើបងជួយ share ចូលក្រុមម្នាក់មួយម្នាក់មួយណាបងបងណាចង់ដឹងពីម៉ូតូដែលរឹងក្នុងខាងអាចខមមិនសួរបានបងយើងមានអំស្រះច្រើនមែនតើបងអឺបងមាញ់លីងអឺអេសិចខ្ញុំអត់មានផងបងខ្ញុំអត់មានទេCB 400 CB 400ខ្ញុំមានតែ 400SS បងអា 400cc អាម៉ូតូ 400cc ហ្នឹងអាហ្នឹងតោះតែបងកំងណាបងតិចទៀតខ្ញុំមាន2គ្រឿងម្ដងហីបង2គ្រឿងម្ដងតែសារអតិថិជនយកអញ្ចឹងណាបងបងចង់បានបងអាចកំងបានបងអុចសធា R15018ខ្ញុំអត់មានទេបងយ៉ាងគួរ CB 750ខ្ញុំមានតែស៊ីនបង CB 750កែក៏រៀបកំពុងរៀបចំបងនេះ CB 750បង
ម៉ូតូ06ស្អាតក្រដាស់ពុនណាបងយងបងចង់កែធ្វើខេហ្វីក៏បានដែរបងយ៉ាងគួរនឹងអីតិចទៀតខ្ញុំរៀបចំអា CB 750ហ្នឹងហើយមួយទៀតឥឡូវថ្ងៃហ្នឹងខ្ញុំកំពុងរៀបចំអា CB 402គ្រឿងណាបងបងញ៉ា KX សុំទោះបងHR ពួក HR ខ្ញុំអត់មានទេបងខ្ញុំមានតែពួក Scoopy M slash Doop ហើយនឹង Honda CB400SS ណា CB400SS នេះបងបងណាចាប់អារម្មណ៍ CB400SS ម៉ូតូស្អាតបងម៉ូតូស្អាត CB400SS អានឹងអាចកែធ្វើកាហ្វេបានណាបងបងណាចាប់អារម្មណ៍ពួកខ្ញុំអាចរៀបចំធ្វើកាហ្វេបានតែនេះរៀងស៊ីនរបស់វាណាបងតើបងបងណាចាប់អារម្មណ៍នឹង KTM ដុកតម្លៃថ្ងៃនេះតើ1800ទេណាបង1800ទេម៉ូតូធានាម៉ាស៊ីនឲ្យរយៈពេល6ខែដូរប្រេងម៉ាស៊ីនឲ្យម៉ូតូស្អាតស្អាតណាបងម៉ូតូស្អាតស្អាត KTM ដុកផ្លាតលេខផុសទាំងអស់បងណាតើបងបងណាចាប់អារម្មណ៍នឹងម៉ូតូអឹមស្លាស់បងបងដែលចាប់អារម្មណ៍នឹងម៉ូតូអឹមស្លាស់តម្លៃហ្នឹងបើចុះជូនបង100ភ្លាមភ្លាមតែម្ដងណាបងហើយនឹងមានថែមដូចជាមុខសុវត្ថិភាពប្រេងម៉ាស៊ីនសុំទោះផងណាមិញឡាយតាពីអតិថិជនខលមកបងស្នែកម្លាំងខ្ញុំសិត250ណាសិត250ខ្ញុំអត់មានទេបងអា CB 400មកគេកាត់ CB 400មកគេទៅកាត់សំងចេះតាសំងមួយសំងអត់ទេសំងកាត់មកគេធ្វើជើងមកមួយទៀតអញ្ចឹងយកមកដល់ដាក់តាំងទីចូលមកឲ្យបងឌីសួរតាសំងសាប់មើលមួយជើងគេធ្វើជើងតម្រូវមកឲ្យម៉ូតូដូចគ្នាតាពួកភ្ញៀវគាត់ខលមកមកហឹង CB យើងសន្យាវិញគេថ្ងៃច័ន្ទហើយមិញមិញគាត់យកម៉ូតូទៅសិនទៅ Scoopy ថ្លៃប្រមាណបងប្តីល្អរបស់អូនScoopy 2010ខ្ញុំអត់មានទេបងណាខ្ញុំមានពី2013ដល់2018បងម៉ូតូថៃ2013ដល់2018បងតើបងជួយ share ចូលក្រុមម្នាក់មួយម្នាក់មួយណាបងណាអាចមានចងល់ពីម៉ូតូដែលមានក្នុងហាងអាច comment សួរបានបងណាពួកខ្ញុំមាន Scoopy ពី2018ដល់2013ដល់2018ផងដែរម៉ូតូក្រដាស់ពុនក៏មានម៉ូតូលេខក៏មានអំស្លាស់បងណាដែលចង់បានអំស្លាស់ហើយនេះផងណាអាច comment សួរបានបងបងប្តីរបស់អូន Scoopy 013ក្រដាស់ពុនថ្ងៃនេះលក់ជូនបង1300ទាំងផ្លាកលេខបង1300ទាំងផ្លាកលេខកូពី013ក្រដាស់ពុនថ្ងៃនេះលក់ជូនបងតម្លៃ1300ទាំងផ្លាកលេខបងណាតើបងបងណាដែលចាប់អារម្មណ៍នឹងអំស្លាស់បងអំស្លាស់យើងមានច្រើនមែនតើបងអំស្លាស់យើងមានច្រើនមែនតើអំស្លាស់យើងមានច្រើនមែនតើបងណាហ៎ចាំតិចទៀតតើបងបងណាចាប់អារម្មណ៍នឹង SL SL 03បងម៉ូតូស្អាតណា SL 03ម៉ូតូស្អាតតម្លៃ1400បើបងមកទិញក្នុងថ្ងៃនេះខ្ញុំចុះតម្លៃ100ជូនណាចុះតម្លៃ100ជូនគឺ1300ណា1300តម្លៃ1400ខ្ញុំចុះ100សល់1300ណា
អំស្លាស់អំស្លាស់បងអំស្លាស់មានបងណាចាប់អារម្មណ៍អំស្លាស់បងអំស្លាស់បងវ៉ាន់សូឡូអំស្លាស់សូន18តម្លៃវា29កន្លះចុះសល់28កន្លះបងណាអំស្លាស់សូន18ណា28កន្លះម៉ូតូស្អាតស្អាតបងប្រើបាន5000គីឡូអីទេម៉ូតូមកពីថៃយើងមានច្រើនគ្រឿងបងបងអាចមករើសបានណាយើងមានច្រើនមែនតើបងយើងមានច្រើនសក៏មានពោះកើយក៏មានទឹកប្រាក់ក៏យើងមានណាបងអំស្លាស016មកទឹកប្រមាណបងអំស្លាស016មកទឹកវា25កន្លះបងណានេះបងម៉ូតូថៃ016បងចាន់ណារ៉ាវីតហ្នឹងហើយបងអំស្លាស់016នេះបងតម្លៃវា25កន្លះនេះបងពណ៌ទឹកប្រាក់បងពណ៌ទឹកប្រាក់ម៉ូតូស្អាតបងបងចាប់អារម្មណ៍នឹងម៉ូតូកាហ្វេអាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបានមកណាពួកខ្ញុំរៀបជូនបងបានរៀបជូនបងបានថ្ងៃនេះខ្ញុំរៀបជូនបាន2គ្រឿងបោះតេជនថ្ងៃនេះគឺយកទាំង2គ្រឿងណាបងជូ BX 2018ហៅម៉ាច់បងឆៃពីណេជូ BX ឆ្នាំ2018ខ្ញុំអត់មានអា smart key ទេបងខ្ញុំមានតែខ្សោបងខ្សោតម្លៃវា1800ណាបងខ្សោ1800ណាខ្ញុំមានខ្សោបងវ៉ាន់សូឡូដោយសារខ្ញុំដាក់កាសបងឥឡូវខ្ញុំដកកាសចេញអញ្ចឹងណាបងបងលឺច្បាស់នៅបងបងលឺច្បាស់នៅបងអំស្លាស់2018ដែរបងសួរមិញតម្លៃវា29កន្លះណាបង29កន្លះបងចុះសល់28កន្លះណា free flat លេខ free មួក free ពេញម៉ាស៊ីនតានាម៉ាស៊ីនរយៈពេល6ខែជូនបងណាកម្លៃបងកម្លៃរំលោះអាចតាក់តងលេខទូរស័ព្ទទាំង4ខ្សែខាងលើបានបងណារំលោះអាចតាក់តងលេខទូរស័ព្ទទាំង4បានណាបងបងបងចាប់អារម្មណ៍អំស្លាស់ខមមិនសួរបានមកណាអាចខមមិនសួរបានមកអំស្លាស់បងអំស្លាស់យើងមានច្រើនអំស្លាស់យើងមានច្រើនមែនតើមកអំស្លាស់យើងមានច្រើនបងចាន់ណាអំស្លាស់អត់ពុនយើងអត់មានទេបងណាអំស្លាស់អត់ពុនយើងអត់មានទេស៊ីបអ150ស៊ីបអ150យើងអត់មានទេណាបងអត់មានទេបងសំទោសបងសំទោសរៀងញ័របន្តិចសំលេងម៉ូតូបងអូសំទោសផងបងសំលេងម៉ូតូដោយសារតែហាងយើងទៅជាប់ផ្លូវធំអញ្ចឹងណាបងដូចអញ្ចឹងយើងអត់អាចនឹងវាបានទេដោយសារតែហាងជាប់ផ្លូវធំបងរៀងលឺសំលេងរំខានសំលេងម៉ូតូគេជិះកាត់ទៅមកទៅមកអញ្ចឹងណាបងទៅផងបងអរហៀងញ៉ៃលើបងបងសាក់មកកោខេវីយើងមានបងថ្ងៃនេះយើងៀបចំជូនអតិជន2គ្រឿងផងដែរបងតែបើបងចង់បានអាចក៏ធ្វើការអอร์ដបានបងណាអាចធ្វើការអอร์ដបានបងបើបងចង់បានអាចធ្វើការអอร์ដបានបងយើងមានៀបជូនបងបានណាបងតើបងជួយแชร์ចូលក្រុមម្នាក់មួយផងណាបងកម្លៃបងអាចតាក់ទងលេខទូរស័ព្ទទ
ាំង4ខ្សែខាងលើបានបងណាតាក់តងលេខទូរស័ព្ទទាំង4ខ្សែខាងលើបានបងCBO 1000បងអស់ CBO 1000យើងលក់បាត់ទេបងយើងលក់បាត់ទេបងយើងអត់មានទេមានឃ្លីកអត់បង17 17យើងមានបងយើងមានម៉ូតូស្អាតបងម៉ូតូស្អាតក្រដាស់ពន្ធម៉ូតូថៃបងតម្លៃវា19កន្លះបងណា19កន្លះបងទិញអានេះតម្លៃវា18កន្លះជូនបងណាចុះ100ឲ្យបងភ្លាមតែម្ដង18កន្លះស្កូពី017ក៏យើងមានដែរណាបងស្កូពី017ក៏យើងមានដែរណាបង17កណ្ដាស់ពុនណាបងកណ្ដាស់ពុនម៉ូតូថៃតើបងបងជួយ share ចូលក្រុមម្នាក់មួយម្នាក់មួយណាបងតើបងជួយ share ចូលក្រុមម្នាក់មួយម្នាក់មួយណាបងដារ៉ាត់ឌីដារ៉ាត់បងคลิก017ហ្នឹងមានបងคลิก017យើងមានណាបងនេះคลิก017បងខ្ញុំបង្វាយកាមេរ៉ាឲ្យបងមើលរៀងវិលមកតិចបងคลิก017 scopy 017យើងមានណាបងคลิก017សួស្តីដានិចបងពិសិដ្ឋคลิก017ហ្នឹងក្រដាស់ពុនណាបងក្រដាស់ពុនម៉ូតូស្អាតណាតំប្រើបានដូចជា2 3000គីឡូទេម៉ូតូសន្តានឲ្យទឹកឆ្នាំស៊ីតទាំងអស់scopy 018ក៏មានដែរបងណា scopy 018ក៏ដូចគ្នាប្រើបានតិចមែនតែនមកម៉ូតូសតាក្រដាស់ពុនទាំងអស់ណាបងក្រដាស់ពុនទាំងអស់ម៉ូតូថៃបងតើបងណាដែលចាប់អារម្មណ៍នឹងអមស្លាស់ថ្ងៃនេះពួកខ្ញុំមានប្រម៉ូសិនណាបងអមស្លាស់អមស្លាស់ច្រើនមែនតើបងអមស្លាស់បងបងណាដែលចាប់អារម្មណ៍នឹងម៉ូតូអមស្លាស់អាចតាក់ទងបានណាបងណាคลิก013បងคลิก013យើងមានបងคลิก013តម្លៃវា1300បងម៉ូតូផ្លាកលេខខោនេះបងយើងរៀងប្រហែលដល់ទៅមកបន្តិចណាបងនេះคลิก013ផ្លាកលេខវា 5N បង 15N ណាសួស្តី Proតើបងអាចខមមិនសួរបានបងបងដាក់ចាប់អារម្មណ៍នឹងម៉ូតូដែលមានក្នុងហាងយើងទាំងអស់ណាបងអាចខមមិនសួរបានបងណាអាចខមមិនសួរបានគឺមានម៉ូតូច្រើនមែនទេដល់បងសាក់សួរបងតើបងបងណាដែលមានចំណាប់អារម្មណ៍នឹងម៉ូតូដែលមាននៅក្នុងហាងយើងផ្ទាល់អាចខមមិនសួរបានបងCB 19បង CB 19យើងអត់មានផងបងបងជួយ share ម្នាក់មួយម្នាក់មួយមកណាបងយើងមានម៉ូតូច្រើនមែនតើបងណា
ខ្ញុំមានម៉ូតូច្រើនបងសាក់សួរណាបងខ្ញុំនឹងម្ដុំត្រឡប់បែកបងម្ដុំត្រឡប់បែកផ្លូវចុះមកខាងសាដេហុយបងណាម៉ូតូច្រើនណាបងអាចសួរបានណាបងនៅខាងក្រោយក៏យើងមានទៀតណាបងបងឥឡូវខ្ញុំទៅឡើង CB400 ទីសិនអ្នកទាំងអស់គ្នាទីទៀត CB400 ហើយខ្ញុំឡើងអ្នកទាំងអស់គ្នាមើលហ្មង